ានីតរទូអាមេរិក Fox News បានរាយការណ៍ថាគ្រាប់មីស៊ីលចម្ងាយឆ្ងាយដែលអ៊ីរ៉ង់បានបាញ់សាកល្បងនោះបានធ្លាក់នៅចម្ងាយ100ម៉ៃឬ160គីឡូម៉ែត្រប៉ុណ្ណោះពីក្រុមនាវាទឹកយន្តហោះចម្បាំងអាមេរិក USS Nimitz នៅក្នុងតំបន់មហាសមុទ្រឥណ្ឌានេះបើតាមការដកស្រង់ចេញផ្សាយដោយសារព័ត៌មាន Sputnik នៅថ្ងៃអាទិត្យទី17ខែមករាឆ្នាំ2021ទូរទស្សន៍ Fox News ធ្វើសេចក្តីរាយការណ៍បែបនេះដោយផ្អែកលើប្រភពដែលខ្លួនទទួលបានពីក្រុមមន្ត្រីអាមេរិកជាច្រើនអ្នកក្នុងលក្ខខណ្ឌមិនបញ្ចេញឈ្មោះនិងបន្ទាប់ពីអ៊ីរ៉ង់បានអះអាងថាខ្លួនបានបាញ់សាកល្បងមីស៊ីលរយៈចម្ងាយឆ្ងាយកាលពីថ្ងៃសៅរ៍បើតាមយោធាអ៊ីរ៉ង់មីស៊ីលនេះបាញ់បានចម្ងាយ1800គីឡូម៉ែត្រនឹងធ្លាក់ចំគោលដៅដែលបានរៀបចំនៅឯផ្នែកមួយនៃភាគខាងជើងមហាសមុទ្រឥណ្ឌាប៉ុន្តែក្រុមមន្ត្រីអាមេរិកដដែលបាននិយាយថាគ្រាប់មីស៊ីលអ៊ីរ៉ង់មិនបានបង្កការគំរាមកំហែងអ្វីដល់នាវាចម្បាំងអាមេរិកនោះទេគូបញ្ជាក់ថានាវាផ្ទុកយន្តហោះចម្បាំងអាមេរិក USS Nimitz ត្រូវបានរដ្ឋបាលលោកដូណាល់ត្រាំបញ្ជូនទៅកាន់តំបន់មជ្ឈមបូព៌ាកាលពីខែមេសាឆ្នាំ2020នាវាផ្ទុកយន្តហោះចម្បាំងនេះដំបូងឡើយត្រូវបានបញ្ជាឲ្យដកចេញតែដោយសារតែការបារម្ភពីសកម្មភាពបង្ករឿងរបស់អ៊ីរ៉ង់កាលពីថ្ងៃទី3ខែមករាដែលជាថ្ងៃខួបស្លាប់មួយឆ្នាំនៃមេតបកំពូលអ៊ីរ៉ង់លោកកាសឹមសឡៃមនីសហរដ្ឋអាមេរិកបានរក្សាទុក USS Nimitz ឲ្យបន្តឈរជើងក្នុងតំបន់ដដែល